មកស្គាល់ប្រវត្តិកម្ពុជាតារាសិកស៊ីប្រចាំទសវត60សាក់ស៊ីស្បោងដែលល្បីដល់អឺរ៉ុបប្រិយមិត្តប្រកាសជាធ្លាប់ឮហើយឈ្មោះសាក់ស៊ីស្បោងដែលគិតថាជាពាក្យហៅលេងតែតាមពិតគឺជាឈ្មោះរបស់កម្ពុជាតារាសិកស៊ីម្នាក់នៅក្នុងអំឡុងទសវត្សឆ្នាំ60ទៅដល់90ដែលមានទាំងសម្រស់និងទេពកោសល្យផ្នែកសម្ដែងសិកស៊ីនិងឆ្នាស់ឆ្នាំរហូតធ្វើឲ្យអ្នកគាំទ្រភាពយន្តជំនាន់នោះច្រើនស្អប់រូបអ្នកស្រីជាមួយនឹងការសម្ដែងផងដែរដើម្បីឲ្យកាន់តែច្បាស់ថ្ងៃនេះសប្បាយសូមលើកយកប្រវត្តិខ្លះៗពីអតីតតួសម្ដែងស្រីរូបនេះឲ្យប្រិយមិត្តបានជ្រាបតែម្ដងជីវប្រវត្តិទូទៅអ្នកស្រីសាក់ស៊ីស្បោងកើតនៅឆ្នាំ1936នៅរាជធានីភ្នំពេញអ្នកស្រីមានឈាមជ័រជាប់ព្រះញាតិវង្សនៃព្រះមហាក្សត្រខ្មែរនិងមានឪពុកជាមន្ត្រីជាន់ខ្ពស់ក្នុងព្រះបរមរាជវាំងរមមកអស់ជើងញាក់មកអស់ដៃជាមួយ DJ លំដាប់ពិភពលោក Diplo នៅ Sound Club ថ្ងៃទី10ឧសភាទិញសំបុត្រឥឡូវនេះដើម្បីទទួលបានតម្លៃពិសេសបាននិយាយពីការសិក្សាអ្នកស្រីគឺជាអតីតសិស្សនៅបឋមសិក្សាហ្វុងស្វ័រពូស្វាតនិងបានបន្តការសិក្សានៅវិទ្យាល័យប្រសិទ្ធសវ័តរួចបន្តចូលសិក្សានៅសាលាបារាំងដឺក្រាតគ្រានោះសាក់ស៊ីស្បោងចេះប្រើប្រាស់ភាសាបារាំងបានល្អផ្ដាច់គេរហូតក្លាយជានារីអាកាសចរនៅឆ្នាំ1960ទៀតផងបាននិយាយពីប្រវត្តិចូលសិល្បៈអំឡុងពេលកំពុងបម្រើការងារនោះមានផលិតករបរទេសម្នាក់ឈ្មោះម៉ាសេកាមុលបានឃើញពីរូបសម្រស់និងកាយវិការដ៏សមសួនពីធម្មជាតិរបស់អ្នកស្រីក៏បានស្នើឲ្យអ្នកស្រីចូលរួមសម្ដែងនៅក្នុងភាពយន្តខ្នាតអន្តរជាតិរបស់លោកដោយចិត្តស្រឡាញ់វិស័យសិល្បៈផងនោះនារីអាកាសចររូបនេះក៏សម្រេចចិត្តចូលរួមសម្ដែងជាតួសំខាន់នៅក្នុងរឿងបាក់សីឋានសួគ៌ឲ្យផលិតករខាងលើរឿងដំបូងដែលអ្នកស្រីសម្ដែងនេះត្រូវបានដាក់បញ្ចាំងជាច្រើនប្រទេសទាំងអឺរ៉ុបនិងអាស៊ីក្រោយឃើញពីសមត្ថភាពរបស់នាងហើយមានផលិតករខ្មែរជាច្រើនតាក់ទងឲ្យនាងទៅសម្ដែងជាហូហែរហូតដល់នាងត្រូវបានមហាជនចាប់ទុកថានាងគឺជាកំពូលតារាសិកស៊ីនិងស៊ីវិល័យប្រចាំកម្ពុជាសម្រាប់សមិទ្ធផលធំធំក្នុងវិស័យសិល្បៈមិនត្រឹមតែជាទូសម្ដែងនៅឆ្នាំ1964សាក់ស៊ីស្បោងបានចូលរួមប្រឡងបវរកញ្ញាបង្ហាញម៉ូដភាពសង្ហានៃរថយន្តនៅក្នុងមហោស្រពទីក្រុងកែបនៅក្នុងឆ្នាំ1966អ្នកស្រីទទួលបានជោគជ័យយ៉ាងសម្បើមតាមរយៈរឿងវិលវិញណាបងរបស់ផលិតកម្មតារារថភាពយន្តសាក់ស៊ីស្បោងធ្លាប់ត្រូវបានអញ្ជើញឲ្យសម្ដែងនៅក្នុងរឿងល្បីរបស់ព្រះបរមរតនកោដ្ឋចំនួន4រឿងគឺអប្សរារស់ដោយសบายចិត្តប្រជាកុមារនិងវាសនាអកុសលនៅក្នុងឆ្នាំ1969អ្នកនាងបានទទួលពានរង្វាន់មាសជាតួស្រីស្រស់ស្អាតឆាឆាយពីមហោស្រពភាពយន្តជាតិលើកទី1រហូតដល់ឆ្នាំ1962និងដល់ឆ្នាំ1974អ្នកស្រីបានបង្ហាញមុខជាតួរងនៅក្នុងតួសំខាន់នៅក្នុងភាពយន្តល្បីជាច្រើនមិនត្រឹមតែប៉ុណ្ណោះអ្នកនាងក៏ធ្លាប់គ្រងតំណែងតួឯកក្នុងរឿងមួយចំនួនដែរដូចជារឿងបាក់សីចាក់មេឃនិងផ្លូវបែកជា3បាននិយាយពីជីវិតគ្រួសារនិងស្នេហាវិញអតីតកម្ពុជាតារាស្រីរូបនេះបានរៀបអាពាហ៍ពិពាហ៍ជាមួយអ្នកបើកបរយន្តហោះម្នាក់នៅក្នុងអំឡុងឆ្នាំ1965និងប្រសូតបានកូនប្រុសមួយនៅក្នុងឆ្នាំ1972ដើម្បីគេចពីសង្គ្រាមរូបនាងនិងស្វាមីបានចាកចេញពីកម្ពុជាទៅប្រទេសបារាំងនៅក្នុងឆ្នាំ1974សព្វថ្ងៃលោកស្រីរស់នៅក្នុងប្រទេសអាល្លឺម៉ង់ដោយឃ្លាតចេញពីវិស័យសិល្បៈ